ព័ត៌មានពីខាងខេត្តស្ទឹងត្រែងដែលអាជ្ញាធរគឺបានផ្អាកបណ្ដោះអាសន្ននៃការលក់ដូរគ្រឿងអាជីវកម្មលក់ដូរគ្រឿងស្រវាំងរួមជាមួយនឹងការបិទចរាចរណ៍មិនឲ្យធ្វើដំណើរគឺចាប់ពីម៉ោង8:00យប់រហូតដល់ម៉ោង5:00ព្រឹកបន្ទាប់ពីរកឃើញមានករណីវិជ្ជមានកូវីដ -19 ម្នាក់នៅក្នុងខេត្ត អាជ្ញាធរខេត្តបានចិញ្ចែងសិក្ដីសម្រាប់ជីវ្ដីថ្មីបណ្ដោះអាសន្ននៅសកម្មភាពធ្វើอาชีវកម្មលក់ដូរពេទ្យជ្ជគ្រឿងសម្វងភោជនីយដ្ឋានអាហារដ្ឋានក្លឹបកំសាន្តក្លឹបកីឡានិងផ្អាកការធ្វើចរាចរចាប់ពីម៉ោង8យប់ដល់ម៉ោង5ព្រលឺនៅក្នុងរយៈពេល14ថ្ងៃចាប់ពីយប់ថ្ងៃទី1ដល់ថ្ងៃទី14ឧសភាឆ្នាំ2021លោកម៉ែនកុងแนะណនពាក្យរដ្ឋបាលខេត្តស្ទឹងត្រែងបានឲ្យដឹងថាបន្ទាប់ពីរកឃើញវិជំនាមមួយករណីលឺបរាត់ជនជាតិខ្មែរម្នាក់ ត <t> េពពួនទៅនឹងព្រឹត្តិការណ៍20កុម្ភៈជាករណីដបងបំផុតនៅក្នុងខេត្តស្ទឹងត្រែងលោកបញ្ជាបន្ទាយពលរដ្ឋដែលវិជំនាញមន្ណည့်ធ្វើដំណើរពីខេត្តព្រះសីហនុមកដល់ស្ទឹងត្រែងនៅថ្ងៃ27មេសាត្រូវបានយកសំណាកវិភាគរោគ ជំងឺ COVID-19 នឹងបានអបរំដាក់ឲ្យសម្រាប់នៅមណ្ឌលចតាល័យសាកម្រិត1ក្នុងក្រុងស្ទឹងត្រែងនៅថ្ងៃ27មេសាឆ្នាំ2021ពាក់ព័ន្ធទៅនឹងករណីនេះលោកបុជាមណ្ឌលតុនវុធីអនុប្រធានមន្ទីរសុខាភិបាលនឹងទទួលបន្ទុកផ្នែកជំងឺឆ្លងបានដូចខាងក្រោម ក្រមការងារឆ្លើយតបបន្ទាន់របស់មន្ទីរសុខាភិបាលខេត្តបានយកសំណាវិភាកដឹកជញ្ជូនទៅកាន់មន្ទីរពេទ្យកេតុមាលីនៅថ្ងៃ28មេសារហូតដល់ម៉ោង9ព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2021លទ្ធផលវិភាគរបស់មន្ទីរពេទ្យកេតុមាលីបានបញ្ជាក់ថាមានផ្ទុកជំងឺកូវីដ -19 លោកប្រជាមានិតបានបន្តថាបន្ទាប់ពីទទួលបានលទ្ធផលវាយតម្លៃភ្លាមក្រមការងារឆ្លើយតបបន្ទាន់មន្ទីរសុខាភិបាលខេត្តបានធ្វើការដឹកជញ្ជូនអ្នកផ្ទុះជំងឺកូវីដ -19 នោះចែកពីមណ្ឌលចតាល័យសាកម្រិត1មកកាន់មណ្ឌលចតាល័យសាកម្រិត2ដើម្បីសម្រាប់ព្យាបាល បច្ចុប្បន្នសមត្ថកិច្ចក្នុងក្រុមគ្រូពេទ្យបានចុះស្រាវជ្រាវរោគអ្នកដេបពាន់ផ្ដាល់ចំនួន2អ្នកហើយប៉ះពាល់ដោយប្រយ៉ោលគឺមានចំនួន28អ្នកក្នុងនោះគឺមានស្រី6អ្នកបានយកសម្ណៈវត្តវិភាកបញ្ជូនទៅកាន់មន្ទីរពេទ្យកេតូមេលីនឹងបានអប្របรมឲ្យសម្រាក់នៅក្នុងមណ្ឌលចតាលេសៈកម្រិត1នៅក្នុងក្រុងស្ទឹងត្រែង រដ្ឋបាលខេត្តបានសំណពល់នឹងអំពីវានីយោដសាធរជនទាំងអស់ឲ្យចូលរួមអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលនិងវិធានរបស់ប្រមុខរដ្ឋាភិបាលគឺ៣ការពារនិង៣កុំដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ19